ការនិយាយរបស់ខ្ញុំគឺខ្ញុំប្រកាន់គោលចម្បងហ្នឹងគណៈបព្វជិជនគឺជាខ្មែរមិនមែនជាយួនណាមិនមែនជាចិនណាគឺខ្មែរតែបើសិនជាយើងចាត់ទុកខ្មែរគណៈបព្វជិជនជាយួនអញ្ចឹងគណៈគ្រប់គ្រងគណៈបព្វជិជនកន្លះប្រទេសជាយួនទាំងអស់អញ្ចឹងបាទហើយយើងអញ្ចឹងវាយគ្នាកាប់សម្លាប់គ្នារហូតទៅហើយចាអាពាក្យផ្សះផ្សាជាតិដែលយើងដាក់នៅក្នុងគោលនយោបាយរបស់គណៈបព្វសង្គ្រោះជាតិនោះណាហើយយើងសង្គ្រោះជាតិពាក្យថាសង្គ្រោះជាតិហ្នឹងគឺមានន័យអីទៀតសង្គ្រោះជាតិហ្នឹងគឺមិនមែនសង្គ្រោះខ្លួនយើងទេសង្គ្រោះទាំងខ្មែរគ្រប់ភាគីទាំងអស់សង្គ្រោះធ្វើយ៉ាងម៉េចឲ្យមានការផ្សះផ្សាឲ្យមានការអាចនិយាយរោបរោគ្នាមិនដែលណានយោបាយទស្សនៈនយោបាយខុសគ្នាមិនអាចនិយាយរោបគ្នារោគ្នាមិនអាចរាប់អានគ្នាបានបងជាខ្មាំងបាត់ទៅហើយអញ្ចឹងនិយាយថាសង្គ្រោះជាតិអាហ្នឹងសង្គ្រោះប៉ះពួកខ្លួនឯងណាបាទខ្ញុំមើលឃើញមួយរយៈពេលចុងក្រោយនេះនៅក្នុងអតីតនៃបកសង្គ្រោះជាតិឲ្យតែបុគ្គលណាម្នាក់ដូចជាលោកហ៊ុនកសលមិនគ្រប់គ្រងនៅអ្វីដែលជាទស្សនៈរបស់លោកសំរាំងស៊ីដែលពួកគាត់ឲ្យឈ្មោះថាជាបិតាប្រជាធិបតេយ្យនៃសង្គ្រោះជាតិនិយមនោះតែងតែចោទអ្នកនោះគឺជាខ្មាំងអ្នកនោះគឺជាជនបង្កប់អ្នកនោះគឺជាដង្កូវក្នុងសាច់អ្នកនោះគឺជាបានលក់ខ្លួនឲ្យទៅគណៈបកប្រជាជនកម្ពុជាហើយប្រសិនបើអ្នកដែលគ្រប់គ្រងនៃអតីតបកសង្គ្រោះជាតិនៃសមរងស៊ីនិយមនៅតែបន្តទស្សនៈនិងគំនិតបែបនេះទៀតលោកសង្ឃឹមទេថាប្រជាប្រិយភាពរបស់លោកសមរងស៊ីនៅតែរក្សាបានដដែលឬក៏យ៉ាងដូចម្តេចខ្ញុំមានជំនឿយ៉ាងមុតមមមួយបើកាលណាយើងមិនពេញចិត្តទៅលើណាមួយហើយយើងតទល់ជាមួយនឹងទៅលើហ្នឹងឧទាហរណ៍ថាយើងមិនពេញចិត្តទៅលើឬនយោបាយលៀបពពប្រឌិតរឿងបង្កាច់មកខូចយើងត្រូវតែតទល់ជាមួយទាំងវើហ្នឹងតាមរយៈទី1ការពន្យល់ប្រជាពលរដ្ឋទី2ចំហច្បាស់លាស់របស់យើងគឺมันក្បត់ដូចការចោតប្រកាន់យើងមានអំដំគតិរបស់យើងយើងមានចំហរបស់យើងដូច្នេះអត់មានអីត្រូវខ្លាចអត់មានអីត្រូវញញើតទេពេលវេលាទី3ពេលវេលានឹងបញ្ជាក់ឲ្យយើងពេលវេលាហ្នឹងឯងគឺជាព្រះអតិទេពដែលបញ្ជាក់ភាពស្អាតស្អំមកយើងមានអារម្មណ៍ដែលអន់ចិត្តខ្លះទេនិយាយរួមទៅពេលដែលគេជេរម្ដាយជាពិសេសម្ដាយរបស់ខ្ញុំមានសេចក្តីគោរពម្ដាយខ្លាំងខ្លាជាទីបំផុតដោយសារទី1ម្ដាយរបស់ខ្ញុំគាត់ស្លាប់តាំងពីខ្ញុំនៅកុមារភាពតាំងពីខ្ញុំនៅតូចបាទហើយដូច្នេះខ្ញុំមានមនោសញ្ចេតនាយ៉ាងជ្រាលជ្រៅជាមួយម្ដាយរបស់ខ្ញុំដោយខ្ញុំមានវបដិសារីត្រង់ថាគាត់អត់បានមើលឃើញកូនរបស់គាត់រីកចម្រើនអត់បានឃើញកូនរបស់គាត់លូតលាស់ដែលក្នុងនាមជាកូនកសិករក្រីក្រនៅទីចុងរាទីដាច់ស្រយ៉ាលណាជាក្មេងខ្វៀលគោហើយដល់ពេលយើងអភិវឌ្ឍខ្លួនមកដល់ក្រុមបានខ្លាចជាអ្នកសិក្សាមួយរូបហើយយើងទទួលស្គាល់យើងមានសញ្ញាមុខអនុបណ្ឌិតពាក់លើក្បាលទទួលសញ្ញាបត្រមកពីមេដឹកនាំសកលវិទ្យាល័យឬជាពីស្ដាច់អីអញ្ចឹងវាជាកិត្តិយសមួយដែរមែនទេណាវាជាកិត្តិយសពីស្ដាច់ថៃយើងទទួលសញ្ញាបត្រណាបាទហើយអញ្ចឹងទៅវាជាតម្លៃមួយហើយយើងអត់សោកស្ដាយធម្មតាយើងអត់បានឃើញចំណុចហ្នឹងហើយដល់ពេលមានអ្នកជេរសត្វធម្មតាយើងជាយួនអីណាជេរដល់ម្ដាយដល់ម្ដាយណាហើយអញ្ចឹងជាការប្រមាថហើយខ្ញុំមានសេចក្តីសង្វេគពេលខ្លះខ្ញុំសក់ទឹកភ្នែកដែរបាទមិនមែនសក់ទឹកភ្នែកនឹងការជេររបស់បុគ្គលហ្នឹងទេបាទខ្ញុំអាណិតអាសូរម្ដាយរបស់ខ្ញុំដែលគាត់ស្លាប់ទៅហើយគាត់អត់ដឹងរឿងនោះបាទហើយគាត់អត់មានជាប់ពាក់ព័ន្ធអីជាមួយយើងសោះបាទវាជារឿងសង្វេគមែនទេហើយបាទវាសង្វេគមែនទេចំណុចហ្នឹងខ្ញុំប្របាក់ទទួលចំណុចហ្នឹងមួយឯងបើក្រៅពីហ្នឹងគឺខ្ញុំអត់មានឈឺក្បាលអីទេអត់ទេបាទពិតអញ្ចឹងបើថាបើអ្នកចង់ឲ្យជេរឲ្យខ្ញុំឈឺចាប់ជេរម្ដាយខ្ញុំជាម្ដាយហ្នឹងគឺឈឺចាប់ប៉ុន្តែនេះប្រាប់អស់ទៅព្រោះយើងបង្ហាញណាបាទអរគុណលោកហ៊ុនកសលអ្វីណាដែលបានលើកឡើងនេះពេលកន្លងមកនេះលោកនាងប្រិមិត្តរបស់ TNTV ពិតជាបានជ្រាបហើយលោកហ៊ុនកសលគឺជាអតីតតាបានអ្នកគ្រប់គ្រងលោកសំរងស៊ីមួយរូបយ៉ាងផុសផុលហើយនឹងសកម្មតាមទៀតផងបាទនៅឯប្រទេសថៃហើយលោកបានចូលរួមបាទនៅក្នុងសកម្មភាពនានារបស់លោកសំរងស៊ីយ៉ាងច្រើនលោកហ៊ុនកសលរហូតមកទល់នឹងពេលនេះលោកបានកលិចឃើញយ៉ាងម៉េចរវាងសមត្ថភាពនៃការដឹកនាំនៃមេបៈនៅក្នុងសង្គ្រោះជាតិទាំងពីរគឺលោកសំរងស៊ីនិងលោកកឹមសុខាលោកកឹមសុខាបើយើងក៏លេខមើលគឺលោកស៊ូជាប់គុក
នៅជាមួយនឹងប្រជាពលរដ្ឋអ្នកគ្រប់គ្រងនៅក្នុងប្រទេសកម្ពុជាចំណែកឯលោកសំរងស៊ីដែលជាអ្នកនយោបាយចាស់វស្សាមិនដែលស្គាល់ពេទេពាក្យថាពុនធនីកាមិនដែលស្គាល់ទេនៅការចាប់ចងហើយក៏លោកបានបង្ហើវាចាពីក្រៅប្រទេសមកថាលោកមិនឆោតល្ងង់ឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់លោកក៏មិនល្ងង់ឲ្យគេចាប់ឃុំឃាំងដោយលោកកំសុខាដែលជាដៃគូរបស់លោកគាត់ហើយលោកក៏បានធ្វើការនិយាយពេញពេញមាត់ចំពោះអ្នកគ្រប់គ្រងរាប់សិបអ្នកផងដែរថាលោកមិនល្ងង់ចូលមកឲ្យគេសម្លាប់ដោយលោកកែមលែងនោះទេអញ្ចឹងយើងសម្ដីរបស់គាត់ហ្នឹងគឺជាការបញ្ជាក់មួយហើយអាហ្នឹងយើងឲ្យប្រជាពលរដ្ឋអ្នកតាមដានអ្នកគ្រប់គ្រងគណៈបកនយោបាយជាពិសេសគឺអ្នកនានាការប្រឆាំងពិចារណាមើលទៅធម្មតាការតស៊ូវាមិនមែនជារឿងដែលគ្រាន់តែមានសម្ដីគេហៅថាសម្ដីខ្លាំងៗតែទង្វើកំសាកហ្នឹងវាមិនអាចទេព្រោះនៅក្នុងការតស៊ូយើងត្រូវប្រឈមច្រើនណាស់វាមិនមែនក៏នៅនិយាយវាយប្រហាហ៊ុនសែនខ្លាំងខ្លាំងយកការគ្រប់គ្រងពីប្រជាពលរដ្ឋហើយដល់ពេលការពិតរកតែឱកាសសុំភ្លើងខៀវសុំការអនុគ្រោះសុំទោសហ៊ុនសែនអាហ្នឹងវាមិនមែនជាអ្នកក្លាហានទេគឺជាទង្វើរបស់ជនកំសាកទៅវិញទេរបៀបហ្នឹងហើយការប្រមាថមើងងាយចំពោះការលះបង់និងវីរភាពរបស់លោកមនិតកែមលីថាការស្លាប់ឥតប្រយោជន៍ទោះបីនិយាយនៅក្នុងបំណងអ្វីក៏ដោយប៉ុន្តែវាជាការប្រមាថធំហ្នឹងចំណុចហ្នឹងតាមពិតលោកសំរងស៊ីគាត់គួរតែនិយាយថាគាត់គួរគាត់សរសើរនិងគោរពចំពោះវីរភាពរបស់លោកបណ្ឌិតកែមលីគឺជារឿងត្រឹមត្រូវជាងតែការកែមលីស្លាប់អត់ប្រយោជន៍ព្រោះមិនមែនជារឿងអត់ប្រយោជន៍ទេជារឿងធំធេងណាការលះបង់របៀបនេះហើយយើងហើយការដែលលើកឡើងរបៀបហ្នឹងក៏ជាការប្រមាថមើងងាយដល់ពពកបរោះខ្មែរដែលសោកចិត្តពលីកម្មដើម្បីការពារជាតិយើងរហូតដល់មានទឹកដីសល់ប៉ុណ្ណឹងទេហើយសួរថាមនុស្សដែលវីរៈវរៈរបស់យើងដែលតស៊ូដើម្បីមិនរក្សាការពារទឹកដីហ្នឹងប្រមាណលានអ្នកដែលបានស្លាប់ដែលបានពលីកម្មអញ្ចឹងបើកាលណាយើងគិតថាអ្នកស្លាប់ឥតប្រយោជន៍អ្នកស្លាប់ដើម្បីជាតិជារឿងឥតប្រយោជន៍អញ្ចឹងពួកគាត់ពីមុនមកដែលក៏ការពារទឹកដីប្រជាជាតិកម្ពុជាដែលស្លាប់ដោយសារសង្គ្រាមនៅក្នុងបបហេតុនេះបាទនៃការច្បាំងគ្នាហ្នឹងសតជារឿងអត់ប្រយោជន៍អញ្ចឹងដូចអុកញ៉ាកលាហំគង់គាត់មិនស្លាប់ដោយសាររឿងការតវ៉ាបារាំងធ្វើទុកបុកម្នេញអត់ចាពោកំបោហែមជាវអីហ្នឹងគឺសតតែស្លាប់ត្រូវបានគេធ្វើទុកបុកម្នេញវីរភាពរបស់ពួកគាត់គឺយើងមិនអាចបំភ្លេចបានទេគឺជាការលះបង់ធំធេងណាស់ហើយនិយាយរួមទៅយើងត្រូវរៀនឲ្យតម្លៃប្រជាពលរដ្ឋខ្មែរជាពិសេសគឺត្រូវរៀនឲ្យតម្លៃចំពោះអ្នកលះបង់អ្នកពលីកម្មបើយើងបន្តៀបបន្ថោកឬមិនឲ្យតម្លៃអ្នកលះបង់ហើយសួរថាណាហ៊ានលះបង់ដើម្បីការពារទឹកដីតទៅទៀតថ្ងៃមុខបើកាលណាហើយទឹកដីយើងប៉ុណ្ណឹងមិនមែនបានយើងផុតបញ្ហាថ្ងៃមុខទៀតយើងអត់ដឹងថាមានបញ្ហាអីកើតឡើងព្រោះយួននៅតែមានបំណងចង់បានទឹកដីយើងអត់ឈប់ទេបាទគេអត់ចង់គេអត់ចង់ឈប់ទេរឿងលោកខ្ញុំសោះខ្ញុំសូមសួរលោកមួយចំណុចទៅចោះអ្វីដែលជាការគិតនឹងផុសចេញពីបេះដូងរបស់លោកផ្ទាល់ត្រង់ចំណុចណាមួយដែលលោកដកសេចក្តីទុកចិត្តពីលោកសំរងស៊ីលែងជាមេដឹកនាំអហិង្សានិយមសាសនាជាតិហើយងាកមកគ្រប់គ្រងលោកកឹមសុខាវិញមួយចំណុចទេគឺនិយាយរួមទៅគាត់ដើរខុសពីគោលការណ៍របស់គណៈបកសង្គ្រោះជាតិត្រង់ណាទី1ការបង្កើតចលនាសង្គ្រោះជាតិដែលជាហេតុឲ្យCNRM ហ្នឹងជាហេតុធ្វើឲ្យគណៈបកប្រជាជនចោតប្រកាន់ចលនាថាជាចលនាឧទាមបាទធ្វើឲ្យគេមានហេតុលេះគ្រប់គ្រាន់ហើយនិយាយរួមគឺការដែលគាត់ប្រកាសផ្ដួលរំលំលោកហ៊ុនសែន9វិជ្ជការហ្នឹងក៏ជាហេតុមួយនិយាយរួមគឺតាំងពីពេលដែលគាត់បង្កើតចលនាផ្សេងដែលវាផ្ទុយពីគោលការណ៍នឹងលក្ខណ្ឌកៈរបស់គណៈបកសង្គ្រោះជាតិហ្នឹងគឺយើងអត់អាចมันអាចគ្រប់គ្រងបានទីទេហើយមួយវិញទៀតគឺប្រមាថសម្ព័ន្ធមិត្តរបស់គាត់ដោយទី1យកសិទ្ធិសេរីភាពរបស់លោកប្រធានកម្មសខាទៅភ្នាល់អីជាមួយលោកហ៊ុនសែនជាល្បែងលេងសើចអញ្ចឹងណាអញ្ចឹងវាជាការប្រមាថធំធេងហើយនិយាយរួមទៅយើងគោរពការតស៊ូលោកកម្មសខាបានដឹងបើសិនជាយើងមានអ្នកមានការគោរពការលះបង់លោកកម្មសខាដល់កម្រិតមែនយើងអាចទទួលយកបានទេចំណុចហ្នឹងព្រោះការលះបង់លោកកម្មសខាគឺជាការលះបង់ធំធេងមិនមែនជារឿងតូចតាចទេយើងនៅផ្ទះតែមួយថ្ងៃពីរថ្ងៃយើងមិនបានដើរចេញទៅណាយើងអបសុកបាត់ហើយបាទហើយចុះនៅក្នុងគុកតាពាំងថ្លុងមួយឆ្នាំនៅក្នុងគុកតាពាំងថ្លុងមួយឆ្នាំបាទអត់មានឱកាសធ្វើអីសូម្បីតែយាយយំក៏សូមលើសិតសក់ធ្វើសក់ឲ្យបានស្អាតមិនមានទេបាទ
អញ្ចឹងវាជាការលះបង់ធំធេងឥឡូវយើងប្រៀបធៀបងាយងាយយើងនៅផ្ទះតែមួយថ្ងៃយើងអត់ជាប់គុកទេនៅផ្ទះតែមួយថ្ងៃថាមិនចេញទៅណាយើងអត់សុខបាត់ទៅហើយបាទហ្នឹងនិយាយពីមនុស្សណាបាទហើយចាប់តម្រាំនៅក្នុងគុកមួយឆ្នាំចេញពីគុកហើយមកនៅក្នុងផ្ទះមួយឆ្នាំទៀតជាងមួយឆ្នាំទៀតមកនេះវាជាការលះបង់ធំហើយយើងទៅលេងសើចយ៉ាងម៉េចភ្នាល់យ៉ាងម៉េចយកដៃគូសម្ព័ន្ធមិត្តរបស់ខ្លួនឯងទៅលេងសើចយ៉ាងម៉េចកើតលោកកឹមសុខាមិនមែនជាឧបករណ៍លោកសំបងស៊ីលេងសើចណាលោកកឹមសុខាជាសម្ព័ន្ធមិត្តដែលជាសហស្ថាបនិកបង្កើតសង្គ្រោះជាតិបានន័យថាអ្នកទាំងពីរគឺមានតម្លៃស្មើគ្នាបាទជាលោកសំបងស៊ីជាអតីតប្រធានគណៈបកសង្គ្រោះជាតិកាលគេមិនទាន់រំលាយសង្គ្រោះជាតិលោកប្រធានកឹមសុខាគឺជាប្រធានគណៈបកសង្គ្រោះជាតិក្រោយគេរំលាយហើយនៅក្នុងពេលបច្ចុប្បន្ននេះគាត់នៅតែនៅសហគមន៍អន្តរជាតិគេនៅតែមើលឃើញថានៅតែឲ្យតម្លៃលោកកឹមសុខាជាប្រធានរបស់គណៈបកសង្គ្រោះជាតិបាទអាហ្នឹងវាអត់មានអីប្លែកទេអញ្ចឹងវាចង់បញ្ជាក់ថាលោកប្រធានកឹមសុខាលោកមិនមែនជាឧបករណ៍លេងសើចមិនមែនជាតុក្កតាសម្រាប់លោកសំរងស៊ីយកមកលេងសើចចឹងបានទេអត់អាចទេអាហ្នឹងបើសិនជាលោកសំរងស៊ីគោរពស្មារតីរួមរស់បាទហើយការមួយទៀតអារឿងបង្កើតអាគណៈបកសង្គ្រោះជាតិ CNOPO ក្រៅប្រទេសហ្នឹងក៏ជាហេតុផលដែលផ្ទុយពីគោលការណ៍របស់គណៈបកសង្គ្រោះជាតិទេពួកដើរចេញពីគោលការណ៍អស់ហើយហ្នឹងហើយយើងឲ្យទៅគ្រប់គ្រងយ៉ាងម៉េចទៀតហើយបើកើតបង្កើតអាគណៈបកសង្គ្រោះជាតិក្រៅប្រទេសហ្នឹងហើយថែមទាំងបង្ហោះសារនយោបាយបញ្ឆេះកំហឹងប្រជាពលរដ្ឋឲ្យស្អប់លោកហ៊ុនសែនឲ្យខឹងលោកហ៊ុនសែនកាន់តែខ្លាំងធ្វើឲ្យយកនិយាយចំគេថាធ្វើឲ្យកំហឹងប្រជាពលរដ្ឋហ្នឹងគឺជាឧបករណ៍នយោបាយតែម្ដងនិយាយនេះមិនមែនមានហេតុផលថាលោកហ៊ុនកសលហាក់បីដូចជាមានទំនោរគ្រប់គ្រងនៅអ្វីដែលជាទស្សនៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះនិយាយរួមទៅគឺដូចខ្ញុំបញ្ជាក់ពីខាងដើមអញ្ចឹងបើកាលណាយើងចង់ផ្សះផ្សាជាតិយើងមិនអាចទៅធ្វើឲ្យបុគ្គលឬមួយភាគីការភាគីគេហៅថាគូបដិបករបស់យើងមានការឈឺចាប់ទេបាទនេះបើសិនយើងមានបំណងផ្សះផ្សាជាតិបាទតែបើសិនជាយើងមានបំណងបំបែកជាតិយើងធ្វើទៅដូចរងថ្ងៃលោកសំរងស៊ីគាត់ធ្វើហ្នឹងតើប៉ុន្តែសួរថាណែបែកចុងកណ្ដងហើយប៉ុន្តែសួរថាលទ្ធផលជោគជ័យដែរទេបាទជោគជ័យអត់យើងសួរមកដល់ពីមុន9វិច្ឆិកាមកដល់លោកសំរងស៊ីគាត់ធ្វើផែនការយុទ្ធនាការចូលស្រុករបស់គាត់ហ្នឹងចូលកន្លះឆ្នាំណាបាទពីកន្លែងមួយគាត់ទៅជប៉ុនគាត់ទៅគាត់ទៅកូរ៉េគាត់ទៅកាណាដាគាត់ទៅអូស្ត្រាលីទៅអាមេរិកអីនៅកាណាដានៅបារាំងជាដើមហ្នឹងគឺគាត់បំផុសបំផុលឲ្យប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសហ្នឹងគាត់មើលឃើញថាលោកសំរងស៊ីចូលប្រទេសហ្នឹងគឺដើម្បីមកកម្ចាត់លោកហ៊ុនសែនបាទមកចាប់លោកនាយករដ្ឋមន្ត្រីលោកហ៊ុនសែនបាទឬបណ្ដេញហ៊ុនសែនចេញពីអំណាចបាទអញ្ចឹងយើងមើលឃើញអញ្ចឹងរហូតដែលគាត់មកធ្វើយុទ្ធនាការមកដល់ពេលបច្ចុប្បន្ននេះតើលោកសំរងស៊ីជោគជ័យហើយនៅចាប់ហ៊ុនសែនបានហើយនៅដេញហ៊ុនសែនចេញពីអំណាចបានហើយនៅបាទប៉ុន្តែលោកហ៊ុនសែនលោកនាយករដ្ឋលោកសំរងស៊ីលោកបានប្រកាសហើយថាលោកជោគជ័យហើយ 70% អាហ្នឹងជោគជ័យតែសម្ដីរបស់គាត់ហ្នឹងប៉ុន្តែហ៊ុនសែននៅកាន់អំណាចដែរណាបាទហ៊ុនសែនថាពេលបច្ចុប្បន្ននេះលោកសំរងស៊ីចូលប្រទេសមិនទាន់បានផងអេគាត់ថាគាត់ជោគជ័យនឹងការទូតទៀតហើយជាពិសេសមែនទែននោះគឺជោគជ័យនៅលើបណ្ដាញសារព័ត៌មានធំៗរបស់អន្តរជាតិមិនលោកហ៊ុនសែនហើយនិយាយរួមទៅការជោគជ័យរបៀបហ្នឹងវាជាការជោគជ័យមួយនៅក្នុងកម្រិតគេហៅថាមានធ្វើឲ្យសំលេងរបស់គាត់ហ្នឹងល្បីល្បាញអីចឹងប៉ុន្តែភាពពិតនៃការជោគជ័យចំពោះចាប់លោកហ៊ុនសែនឬមួយក៏អាចផ្លាស់ប្ដូរបានតើកើតមានហើយណាគោលដៅរបស់យើងមិនមែនភាពល្បីល្បាញលើទំព័រកសែតទេគាត់ថាទៀតនេះគ្រាន់តែជាជំហានដំបូងទេបញ្ញាក់តែប៉ុណ្្នឹងលោកនាយករដ្ឋមន្ត្រីហ្នឹងថាស្ភ័យសងអីដាក់តបចាប់តាំចាប់ទីទៅតាមខ្លួនអញ្ចឹងបើថាធ្វើនយោបាយជាង20ឆ្នាំតាំងពីខ្ញុំនៅជាយុវវ័យកុមាររហូតដល់ពេលបច្ចុប្បន្ននេះទើបតែចាប់ផ្ដើមអញ្ចឹងបានន័យថាឲ្យគាត់អាយុ70ហើយជើទើបតែចាប់ផ្ដើមអញ្ចឹងគ្មានថ្ងៃដែលត្រូវផ្លាស់ប្ដូរបានទេអញ្ចឹងអត់មានអាចទៅរួចទេបើគាត់និយាយបែបនេះហើយហើយនិយាយនេះមិនមែនជាផ្សាញ់ផ្សាលឬមួយក៏ដើម្បីគេហៅថាសម្ដីសោកសៀតអីទេព្រោះធម្មតានយោបាយបាទនិយាយរួមទៅនយោបាយត្រូវមានភាពប្រកបនិយមយើងអត់អាចគ្រាន់តែមានសម្លេងឬមួយក៏សម្ដីមុខមាត់របស់យើងលើទំព័រកាសែតឈ្មោះថាជាភាពជោគជ័យអាហ្នឹងវាជាអ្នកដែលចេញទំព័រកាសែតលើទំព័រកាសែតចេញមុខមានអ្នកនិយាយពីឈ្មោះនឹងច្រើនមិនមែនតែលោកសំរងស៊ីទេមានតែឥឡូវយើងឃើញអ្នកផ្សេងៗទៀតដែលមានមុខលើទំព័រកាសែតមានលោកមីកសវណ្ណរាលោក
អ្នកផ្សេងផ្សេងទៀតជាច្រើនហើយអ្នកនយោបាយលោកហ៊ុនកសល់ផងបាទមានទាំងលោកហ៊ុនកសល់ផងក៏មាននៅលើទំព័រកសែតខ្លះមានលើទំព័របណ្ដាញសង្គម Facebook ខ្លះប៉ុន្តែសួរថាតើភាពប៉តប្រកាសនយោបាយនៃភាពល្បីល្បាញលើទំព័រកសែតហ្នឹងអាចផ្លាស់ប្ដូរបានហើយឬនៅបាទផ្លាស់ប្ដូរបានហើយនៅហើយលោកសំរងស៊ីគាត់មិនមែនមិនល្បីណាគាត់ល្បីតាំងពីឆ្នាំ91 92នោះហ្នឹងគាត់ឈ្នះតាំងពីពេលនោះមកណាគាត់ឈ្នះតាំងពីពេលនោះមករហូតណាតាំងពី91 92គាត់ល្បីល្បាញលើទំព័រកសែតអន្តរជាតិកសែតជាតិហើយអឺប៉ុន្តែអាហ្នឹងវាល្បីលើទំព័រកសែតវាជារឿងមួយផ្នែកប៉ុន្តែភាពពិតដើម្បីផ្លាស់ប្ដូរការដឹកនាំប្រទេសបានមិនមែនឬលើទំព័រកសែតទេថិតនៅលើថាតើអាចឲ្យលហ៊ុនសែនចោះចេញអំណាចដោយវិធីណាបាទហើយអ្នកប្រជាធិបតេយ្យឡើងមកដឹកនាំប្រទេសដោយវិធីណាហ្នឹងជាអ្វីដែលយើងត្រូវគិតបាទមិនមែនជារឿងដែលកាន់តែលើទំព័រកសែតថាយើងជោគជ័យអាហ្នឹងវាជារឿងសោកស្ដាយធំអាហ្នឹងបាទលោកហ៊ុនកសល់មើលឃើញយ៉ាងណាចំពោះអហិង្សានិយមរបស់លោកកឹមសុខាពីព្រោះថាមនុស្សចំណិតរបស់លោកសំរងស៊ីលោកបានលើកឡើងកាលពីប្រហែលថ្ងៃមុន2-3ថ្ងៃមុនថាលោកសំរងស៊ីតែម្នាក់ប្រៀបបីដូចជាអ្នកការទូតរាប់សិបអ្នកនៅបច្ចាំប្រទេសក៏ប៉ុន្តែអ្នកដែលកំពុងតែយកមុខយកមាត់ក្រោយពីមានការបន្ធូរបន្ថយទោសលោកកឹមសុខាឲ្យមានសេរីភាពបែរទៅជាពួកបញ្ញវន្តក្បាត់កអាវធំទៅវិញនិយាយរួមទៅការដែលសហគមន៍អន្តរជាតិឲ្យតម្លៃលើលោកប្រធានកឹមសុខានៅក្នុងពេលបច្ចុប្បន្ននេះទី1គឺដោយសារកម្លាំងប្រជាពលរដ្ឋគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិហើយក្នុងឋានៈលោកប្រធានគឺជាប្រធានគណៈបក្សបាទហើយដូច្នេះហើយអាហ្នឹងទី1ទី2ដោយសារការលះបង់និងការតស៊ូអត់ធ្មត់របស់លោកប្រធានកឹមសុខាផ្ទាល់ដូចជាសម្ដីរបស់លោកអយ្យកៈរដ្ឋទូតសហរដ្ឋអាមេរិកគាត់សរសើរនឹងឲ្យតម្លៃលោកប្រធានកឹមសុខាថាជាមនុស្សមានសន្តិភាពនិយមជាមនុស្សមានការតស៊ូមានការអត់ធ្មត់អីបើចំពោះរដ្ឋអយ្យកៈរាជទូតជប៉ុនសរសើរលោកឲ្យតម្លៃលោកប្រធានកឹមសុខាជាអ្នកតស៊ូជាអ្នកអត់ធ្មត់ដើម្បីប្រទេសជាតិអញ្ចឹងតម្លៃអង្គទូតនេះមិនមែនជាតម្លៃសម្ដីរបស់គាត់មិនមែនសម្ដីលេងសើចទេគឺជាសម្ដីតំណាងឲ្យប្រទេសសម្ដីអយ្យកៈរដ្ឋទូតឬរាជទូតនេះគឺតំណាងឲ្យប្រទេសមួយមួយគឺតំណាងឲ្យប្រទេសមួយបាទមិនមែនជាសម្ដីមិនមែនជាសម្ដីបុគ្គលទេគឺជាសម្ដីតំណាងឲ្យប្រទេសមួយអញ្ចឹងនៅពេលដែលសហរដ្ឋអាមេរិកនិយាយលើកឲ្យតម្លៃលោកប្រធានកឹមសុខាថាជាអ្នកតស៊ូជាអ្នកមានសន្តិភាពនិយមជាមនុស្សមានបទពិសោធន៍នៅក្នុងវិស័យនយោបាយហ្នឹងគឺស្មានថាគេឲ្យតម្លៃគាត់នៅក្នុងការតស៊ូដោយអហិង្សារបស់គាត់ហ្នឹងហើយយើងដឹងស្រាប់ហើយលោកប្រធានកឹមសុខាគាត់ប្រឈមបញ្ហាខ្លះបាទមុនរំលាយសង្គ្រោះជាតិត្រូវគេឃុំខ្លួននៅក្នុងទីស្នាក់ការគណៈបកចូលចិត្តជាងកន្លះឆ្នាំបាទអត់មានចេញតនាបានទៀតហ្នឹងជាការឃុំខ្លួនទី1ការឃុំខ្លួនទី2ក្រោចាប់ខ្លួនហើយរំលាយគណៈបក្សសង្គ្រោះជាតិយកដាក់ទៅពាំងថ្លង់មិនជារឿងតូចតាចទេហើយសួរថាតាំងពីពេលដែលលោកប្រធានកឹមសុខាត្រូវបានគេយកទៅចាប់ឃុំខ្លួនហ្នឹងតើលោកប្រធានកឹមសុខាដែលប្រាស់ពាក្យសម្ដីណាមួយដែលគេហៅថាធ្វើឲ្យគូបដិបក្សរបស់យើងមានការឈឺចាប់ទេនៅតែមានការអត់ធ្មត់នៅតែប្រកាន់ជំហរបង្រួមជាតិមិនយកខ្មែរណាជាសត្រូវអានឹងហើយជាការតស៊ូរបស់យើងធ្វើដើម្បីសង្គ្រោះជាតិយើងមិនមែនដើម្បីសង្គ្រោះតែគ្នាយើងប្រមាណអ្នកហ្នឹងទេជាតិខ្មែរទាំងមូលមិនមែនបានន័យថាខ្ញុំបាននិយាយដដែលដែរថាមិនមែនតែតំណាងសំរងស៊ីជាខ្មែរទេមិនមែនតែលោកសំរងស៊ីជាខ្មែរហ៊ុនសែនក៏ជាខ្មែរគណៈបកប្រជាជនក៏ជាខ្មែរលោកកឹមសុខាក៏ជាខ្មែរ LDP លោកខមិស្នាក៏ជាខ្មែរមានជាយួនណាហើយចាំបើយើងគិតថាក្រៅពីហ្នឹងសក្តិបត់ជាទាំងអស់មានតែលោកសំរងស៊ីមួយជាអ្នកស្នេហាជាតិបាទវាមានភាពប្រកបនិយមហ៎អញ្ចឹងខ្មែរមកប្រទេសគឺអ្នកក្បត់ជាទាំងអស់បាទស្នេហាជាតិសំរងស៊ីម្នាក់ឯងបាទអាហ្នឹងវាមានភាពយុត្តិធម៌ទេត្រូវពិចារណាឡើងវិញជាពិសេសគឺប្រជាពលរដ្ឋខ្មែរបាទត្រូវពិចារណាឡើងវិញចំណុចទាំងអស់ឲ្យបានច្បាស់លោកហ៊ុនកសល់អភិបអត់